នេះគឺកម្មវិធីពួកយើងជីកត្បូងមិនងាយស្រួលទេលោកអើយអាទម្រាំបានបានមុនហ្មងយើងត្រូវជាជាដៅប្រហែលជាបាន2ម៉ែត្រឬ3ម៉ែត្រដើម្បីដល់រ៉ែដែកបើសិនជាបងប្អូនអឺចាប់អារម្មណ៍អាចជួយអឺ follow ផងអឺ YouTube ក៏បានស្អីក៏បានដែរដើម្បីមានសំមានកម្លាំងក្នុងការផលិតវីដេអូហើយការជីករ៉ែហ្នឹងនេះគឺនៅតំបន់សំឡោតសំឡោតហាគេហៅស្លែវនៅចិត្តមកឡើងអីហ្នឹងឡើងទៅលើហ្នឹងក្នុងព្រៃហ្នឹងអាហ្នឹងសកម្មភាពអឺយើងមានក្រុមការងារយើងច្រើនដែរក្នុងការធ្វើការងារហ្នឹងអានេះគឺគ្រាន់តែជាសកម្មភាពតូចតាចតិចទៀតទេអឺសូមបងប្អូនបើសិនជាចូលចិត្តជួយអឺ like and share ឲ្យពួកខ្ញុំផងនឹងដើម្បីធ្វើវីដេអូថ្មីថ្មីទៀតឲ្យបងប្អូនទាំងអស់គ្នាមើលតទៅទៀតបាទបាទថាប៉ុណ្ណឹងហើយ YouTube ក៏បាន Facebook ក៏បាន។